្រតិភូខេត្តត្បូងឃ្មុំបញ្ជើញអ្នកគម្របការគ្រប់វិញ្ញាណខណ្ឌចំពោះវីរៈយុទ្ធជនវីរៈយុទ្ធនារីនិងប្រជាជនកម្ពុជានៅតំបន់ប្រវត្តិសាស្ត្រយោធាដែលជួបកោះថ្ម X16នាព្រឹកថ្ងៃទី16ខែមិថុនាឆ្នាំ2024ប្រតិភូរដ្ឋបាលខេត្តត្បូងឃ្មុំដឹកនាំដោយអាយុដំលោកធៀមប្រធានក្រុមប្រឹក្សាខេត្តនិងអាយុដំបណ្ឌិតជាមច័ន្ទសោភ័ណអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំបានអញ្ជើញដាក់គម្រោងការគ្រប់វិញ្ញាណខណ្ឌចំពោះវីរៈយុទ្ធជនវីរៈយុទ្ធនារីនិងប្រជាជនកម្ពុជារំលឹកខួបលើកទី47នៃទិវាចងចាំនៃដំណើរការឆ្ពោះទៅការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពត20មិថុនា1977 20មិថុនា2024នៅតំបន់ប្រវត្តិសាយុធាដែលចូលកោះថ្ម X16 ឃុំទន្លូងស្រុកបេមុតខេត្តត្បូងឃ្មុំសូមបញ្ជាក់ថាពិធីនេះប្រព្រឹត្តទៅក្នុងគោលបំណងក្នុងស្មារតីចងចាប់ជានិច្ចនិងរំលឹកដល់គុណបំណាច់ដ៏ធំធេងរបស់វីរៈយុទ្ធជនយុទ្ធនារីកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋគ្រប់ស្រទាប់ដែលបានពលីកម្មយ៉ាងអង់អាចក្លាហានបូជាសាច់ស្រស់ឈាមស្រស់ដើម្បីបុព្វហេតុជាតិទស្សនកិច្ចសិក្សានៅតំបន់ប្រវត្តិសាស្ត្រយុធាដែលចូលកោះថ្មគឺដើម្បីយល់ដឹងពីដំណើរការឆ្ពោះទៅការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតដែលសមមិត្តសែនបានយកជីវិតធ្វើជាដាំតុននិងដកខ្លួនចេញទៅរៀបចំកម្លាំងសាជាថ្មីដោយសុំការគាំទ្រពីប្រទេសវៀតណាមរំដោះប្រទេសជាតិសង្គ្រោះប្រជាជនឲ្យរស់រានមានជីវិតដល់បច្ចុប្បន្នស្ថិតនៅទីតាំងកោះថ្មឃុំទន្លូងស្រុកមេមត់ខេត្តត្បូងឃ្មុំព្រមទាំងបានដាក់គម្រោងការគ្រប់វិញ្ញាណខណ្ឌអតីតយុទ្ធជននៅទីនោះផងដែរកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមនៅក្នុងមួយថ្ងៃឬមួយស្លាបព្រាកាហ្វេចាប់ផ្ដើមពីការកាត់បន្ថយការថែមទឹកត្រីទឹកស៊ីអ៊ីវអំបិលប៊ីចេងម្សៅស៊ុបទឹកជ្រលក់ទៅក្នុងអាហារនៅពេលចម្អិនឬបរិភោគ។